ឡើងជាស្លាមហើយនេះអ្នកនរគ្នាហើយយើងចាប់ដាក់ម្សៅពេលសាថែមទៀតទៅទៀតមកនេះអ្នកនរគ្នាចាប់ចោលហើយឥឡូវយើងចាប់ដាក់ glitter ទាំងអស់គ្នាយើងឆ្លាញ់ពណ៌ green តិចទៀតវានឹងកើតជា slime យើងបាន slime លេងហើយឥឡូវវាជាយើងប្រឹងស្អិតបន្តិចវាចាប់ផ្ដើមដាក់យើងមិនដាក់អីទៀតទេគឺត្រង់មាត់នេះវាកើតជា slime ហើយយើងចាប់ផ្ដើមយកលេងនេះអ្នកគ្នាការឲ្យចាប់ផ្ដើមលេងបើអ្នកទាំងអស់គ្នាចង់ឃើញរបស់លេងខ្ញុំសូមអ្នកនេះចុច like